Chỉ tu tự, cả nán là gì ông tìm machine computer? Kì chẳng tao nằm khỉ kịch phim tao đào lục Bill Gates, rúcolục Steve Jobs. Có phần tái tăng cơ tử. Prowatt nên machine computer, bàn chấp cầm nạt lão, tăng ti muốn sắm máy cả lục Bill Gates, nương lục Steve Jobs dễ thiết. Hai nhát để bàn đào tu này thì đó sầm khán nơi công ca bằng cả trứ đấy. Đại nón tao đào cả bằng cát machine computer, hai đại bể khác. ត្រូវបានគេចាត់ទុកថាជាបេដានៃវិទ្យាសាស្ត្រកុំព្យូទ័រសម័យទំនើបគឺអ្នកប្រើប្រាស់ Alan Turing Alan Turing កើតនៅឆ្នាំ 1912 នៅក្នុងទីក្រុងឡុងប្រទេសអង់គ្លេសគឺកើតតែ Alan Turing គឺជាក្មេងឆ្លាត ហើយគ្រូនៅសាលាក៏បានចាប់អារម្មណ៍ដែរពីភាពឆ្លាតវៃខុសពីធម្មតារបស់ Alan Turing ក៏ប៉ុន្តែគ្រូមិនសូវជាយកចិត្តទុកដាក់ដោយសារតែភាពឆ្លាតវៃរបស់ Alan Turing នៅពេលនោះគឺនៅក្នុងផ្នែកគណិតវិទ្យាចំណែកឯសាលាដែល Alan Turing រៀននៅពេលនោះមានកម្មវិធីសិក្សាផ្ដោតសំខាន់ទៅលើផ្នែកសង្គមនិងទស្សនវិជ្ជាទោះជាយ៉ាងនេះក៏ដោយ Alan Turing នៅតែបន្តផ្ដោតអារម្មណ៍ខ្លាំងទៅលើការសិក្សាខាងគណិតវិទ្យានិងវិទ្យាសាស្ត្រជាទូទៅរហូតបានប្រឡងជាប់ចូលរៀននៅឯសាកលវិទ្យាល័យដ៏ល្បីល្បាញមួយនៅអង់គ្លេសគឺសាកលវិទ្យាល័យ Cambridge នៅ Cambridge នោះ Alan Turing បានរៀនជាប់ជានិស្សិតឆ្នាំលំដាប់ទី 1 ខាងគណិតវិទ្យារហូតត្រូវបានសាកលវិទ្យាល័យជ្រើសរើស ឲ្យធ្វើជាអ្នកសិក្សាស្រាវជ្រាវខាងគណិតវិទ្យានៅឆ្នាំ 1935 ដោយនៅពេលនោះ Alan Turing ទើបនឹងមានវ័យ 22 ឆ្នាំតែប៉ុណ្ណោះនៅក្នុងការងារជាអ្នកស្រាវជ្រាវខាងគណិតវិទ្យានៅឯសាកលវិទ្យាល័យ Cambridge នោះហើយដែល Alan Turing បានសរសេរនិងចុះផ្សាយនៅឯកសារដ៏សំខាន់មួយអំពីគោលការណ៍នៃការបង្កើតម៉ាស៊ីនមួយប្រភេទដែលមានសមត្ថភាពអាចធ្វើការកណនានៅគ្រប់អ្វីៗទាំងអស់ដែលគេអាចកណនាបាន ទ្រឹស្ដីនៅក្នុងឯកសារនេះហើយដែលក្រោយមកបានក្លាយទៅជាមូលដ្ឋានគ្រឹះនៃវិទ្យាសាស្ត្រកុំព្យូទ័រសម័យទំនើបហើយដែលត្រូវបានគេចាត់ទុកថាជាមូលដ្ឋានគ្រឹះដ៏សំខាន់មួយដែរនៃបញ្ញាសិប្បនិម្មិតដែលហៅតាមភាសាអង់គ្លេសថា Artificial Intelligence ក៏ប៉ុន្តែទោះជាយ៉ាងណានៅពេលនោះគោលការណ៍របស់ Alan Turing គឺមានត្រឹមតែជាទ្រឹស្ដីនៅលើក្រដាស់តែប៉ុណ្ណោះ ដោយមិនទាន់មានការបង្កើតចេញជាម៉ាស៊ីនកុំព្យូទ័រជាក់ស្ដែងទៅតាមទ្រឹស្ដីនេះនោះឡើយនោះទេ នៅឆ្នាំ 1936 Alan Turing បានចាក់ចេញពីអង់គ្លេសទៅបន្តការសិក្សាថ្នាក់បណ្ឌិតខាងគណិតវិទ្យានៅឯសាកលវិទ្យាល័យដ៏ល្បីល្បាញមួយនៅសហរដ្ឋអាមេរិកគឺសាកលវិទ្យាល័យ Princeton នៅទីនោះ Alan Turing បានចំណាយពេលត្រឹមតែ 2 ឆ្នាំប៉ុណ្ណោះក៏បានសរសេរនិក្ខេបបទចប់ហើយទទួលសញ្ញាបត្រខាងបណ្ឌិតផ្នែកគណិតវិទ្យានៅឆ្នាំ 1938 នៅពេលនោះ Alan Turing នៅក្នុងវ័យត្រឹមតែ 26 ឆ្នាំត្រូវបានសាស្ត្រាចារ្យនៅ Princeton ស្នើឲ្យនៅបន្តធ្វើការសិក្សាស្រាវជ្រាវថ្នាក់ក្រៅបណ្ឌិតក៏ប៉ុន្តែ Alan Turing បដិសេធហើយសម្រេចវិលត្រឡប់ទៅធ្វើការនៅឯសាកលវិទ្យាល័យ Cambridge នៅឯប្រទេសអង់គ្លេសវិញត្រឡប់ទៅដល់អង់គ្លេសបានមួយឆ្នាំសង្គ្រាមលោកលើកទី 2 ក៏បានផ្ទុះឡើងហើយ Alan Turing ត្រូវបានរដ្ឋាភិបាល អង់គ្លេសជ្រើសរើសឲ្យចូលបម្រើការនៅក្នុងការិយាល័យពិសេសមួយ ដែលមានភារកិច្ចសិក្សាស្រាវជ្រាវស្វែងរកវិធីបំបែកកូដសម្ងាត់នៅក្នុងសារឆ្លងឆ្លងគ្នារបស់កងទ័ពអាល្លឺម៉ង់ដែលជាគូសត្រូវនៅក្នុងអំឡុងពេលនោះ អាល្លឺម៉ង់មានប្រព័ន្ធបញ្ជូនសារដោយប្រើកូដសម្ងាត់ ដែលគេឲ្យឈ្មោះថា Enigma ហើយដែលគេស្គាល់ជាទូទៅថាជាប្រព័ន្ធបញ្ជូនសារសម្ងាត់ដ៏ស្មុគស្មាញមិនអាចបំបែកបានតាមការពិតទៅ Enigma នេះ ធ្វើឲ្យ Alan ធ្លាប់ត្រូវបានគេនៅវិទូប៉ូឡូញបំបែកបានម្ដងរួមមកហើយតាំងពីមុនសង្គ្រាមលោកលើកទី2ទៅទៀតក៏ប៉ុន្តែពីមួយឆ្នាំទៅមួយឆ្នាំគណិតវិទូអាល្លឺម៉ង់ចេះតែរកវិធីកែលម្អប្រព័ន្ធសារសម្ងាត់នេះឲ្យកាន់តែស្មុគស្មាញឡើងពិបាកនឹងបំបែកបាននៅទីបំផុតទៅវិធីបំបែកគូដសម្ងាត់របស់ប៉ូឡូញក៏លែងមានប្រសិទ្ធភាពដោយសារតែការបំបែកគូដសម្ងាត់នីមួយៗតាមវិធីនេះគឺត្រូវការពេលវេលាយូរហើយនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2កងទ័ពអាល្លឺម៉ង់បានធ្វើការផ្លាស់ប្តូរគូដសម្ងាត់ជាថ្មីជារៀងរាល់ថ្ងៃដូច្នេះទម្រាំតែគេអាចបំបែកគូដសម្ងាត់ចាស់បានអាល្លឺម៉ង់បានផ្លាស់ប្តូរគូដសម្ងាត់ថ្មីរួចទៅហើយនៅឆ្នាំ1938នៅពេលចាប់ផ្ដើមសិក្សាទៅលើប្រព័ន្ធសារសម្ងាត់ Enigma របស់អាល្លឺម៉ង់នេះ Alan Turing មានគំនិតថ្មីខុសពីអ្វីដែលគេធ្លាប់ធ្វើកាលពីពេលមុនៗជាជាងចំណាយពេលទៅលើការបំបែកគូដសម្ងាត់សម្រាប់ថ្ងៃនីមួយៗ Alan Turing ផ្ដោតការសិក្សាទៅលើការបង្កើតម៉ាស៊ីនមួយដែលមានសមត្ថភាពក្នុងការគណនាក្នុងល្បឿនលឿនហើយអាចបំបែកគ្រប់គូដសម្ងាត់បានទាំងអស់នៅឆ្នាំ1940កិច្ចខិតខំប្រឹងប្រែងរបស់ Alan Turing ក៏សម្រេចបានជោគជ័យរហូតឈានទៅបង្កើតបាននូវម៉ាស៊ីនបំបែកគូដសម្ងាត់ដែលគេឲ្យឈ្មោះថា The Bombហើយគិតត្រឹមឆ្នាំ1942ម៉ាស៊ីននេះអាចអានសារសម្ងាត់របស់អាល្លឺម៉ង់បានប្រមាណជាជិត 40,000 សារក្នុងមួយខែហើយក្រោយមកទៀតចំនួននេះបានកើនឡើងរហូតដល់ទៅប្រមាណជា 84,000 សារក្នុងមួយខែតាមរយៈម៉ាស៊ីនរបស់ Alan Turing អង់គ្លេសនិងប្រទេសជាសម្ព័ន្ធមិត្តនៅក្នុងសង្គ្រាមលោកលើកទី2អាចដឹងអំពីព័ត៌មានសម្ងាត់ជាច្រើនរបស់អាល្លឺម៉ង់រាប់ចាប់តាំងពីទីតាំងនៃវិមុខទឹករបស់អាល្លឺម៉ង់ពេលវេលានិងគោលដៅដែលអាល្លឺម៉ង់ក្រុងវិប្រហាព្រមទាំងគម្រោងការសម្ងាត់ជាច្រើនផ្សេងទៀតរបស់អាល្លឺម៉ង់អាស៊ីនៅក្នុងជួរឋានៈដឹកនាំកងទ័ពអង់គ្លេសនិងសម្ព័ន្ធមិត្តគេទទួលស្គាល់ជាទូទៅថាការបំបែកគូដសម្ងាត់របស់អាល្លឺម៉ង់វាគឺជាកត្តាដ៏ចម្បងមួយដែលជួយឲ្យកងទ័ពសម្ព័ន្ធមិត្តយកជ័យជំនះលើអាល្លឺម៉ង់បានលឿនអាចបញ្ចប់សង្គ្រាមលោកលើកទី2បានឆាប់ហើយអាចកាត់បន្ថយចំនួនមនុស្សស្លាប់ដោយសង្គ្រាមនេះបានរហូតដល់ទៅរាប់លានអ្នកឯណោះហើយដូច្នេះហើយបានជាភ្លាមក្រោយការបញ្ចប់សង្គ្រាមលោកលើកទី2ឧត្តមសេនីយ៍ Dwight Eisenhower ដែលជាអគ្គបញ្ជាការកងទ័ពសម្ព័ន្ធមិត្តនិងក្រោយមកក្លាយទៅជាប្រធានាធិបតីអាមេរិកបានសរសេរលិខិតទៅថ្លែងអំណរគុណដោយផ្ទាល់ដល់កិច្ចខិតខំប្រឹងប្រែងរបស់ក្រុម Alan Turingខ្លួនឯងផ្ទាល់ក៏បានទទួលនៅមេដាយកិត្តិយសដ៏ខ្ពង់មួយផងដែរពីសំណាក់រដ្ឋាភិបាលនៃចក្រភពអង់គ្លេសតាមការពិតកុំព្យូទ័របើគេគិតទៅតាមន័យទូលាយគឺបានចាប់កំណត់ឡើងតាំងពីមុនសម័យកាលរបស់ Alan Turing មកម្លេះកាលពីសម័យបុរាណពាក្យថាកុំព្យូទ័រត្រូវបានគេប្រើសម្ដៅទៅលើមនុស្សគឺមនុស្សដែលធ្វើការនៅក្នុងការងារជាអ្នកគណនាក្រោយមកគេបានបង្កើតជាម៉ាស៊ីនសម្រាប់ធ្វើការគណនាជំនួសមនុស្សដែលគេឲ្យឈ្មោះថាម៉ាស៊ីនកុំព្យូទ័រឬដោយខ្លីកុំព្យូទ័រក៏ប៉ុន្តែកុំព្យូទ័រកាលពីសម័យបុរាណនោះមានលក្ខណៈខុសប្លែកគ្នាយ៉ាងដាច់ឆ្ងាយពីកុំព្យូទ័រសម័យទំនើបដែលយើងស្គាល់នៅក្នុងពេលបច្ចុប្បន្ននេះជាទូទៅគេកំណត់ថាកុំព្យូទ័រសម័យបុរាណចាប់កំណត់ឡើងតាំងពីឆ្នាំ1801នៅពេលដែលកូនជាងតម្បាញសូត្រម្នាក់នៅក្នុងទីក្រុងលីយ៉ុងប្រទេសបារាំងគឺលោក Joseph Marie Jacquard បានបង្កើតម៉ាស៊ីនត្បាញមួយប្រភេទដែលអាចឲ្យគេកំណត់បានដោយស្វ័យប្រវត្តិនៅសន្តានឬរូបភាពដែលត្រូវត្បាញចេញនៅលើក្រណាត់សន្តានឬរូបភាពផ្លែកៗគ្នាអស់ទៅនេះត្រូវកំណត់ដោយកាតដែលគេយកទៅចោះជាប្រហោងក្នុងទម្រង់ខុសៗគ្នាហើយម៉ាស៊ីនត្បាញតែមួយអាចឲ្យគេត្បាញក្រណាត់ដែលមានសន្តានឬរូបភាពខុសៗគ្នាដោយគ្រាន់តែធ្វើការផ្លាស់ប្ដូរកាតនេះគឺកាតដែលគេឲ្យឈ្មោះតាមភាសាបារាំងថាកាត perforé ឬតាមភាសាអង់គ្លេសថា punch card ជាង20ឆ្នាំក្រោយមកទៀតនៅឆ្នាំ1822គណិតវិទូអង់គ្លេសម្នាក់ឈ្មោះថា Charles Babbageបានបង្កើតនូវម៉ាស៊ីនកុំព្យូទ័រមួយប្រភេទទៀតដែលជាម៉ាស៊ីនមេកានិកដើរដោយថាមពលចំហាយទឹកហើយដែលអាចធ្វើការគណនាលេខដោយស្វ័យប្រវត្តិក្រោយមកទៀត នៅឆ្នាំ 1890 វិស្វករអាមេរិកម្នាក់ឈ្មោះថា Herman Hollerith បានបង្កើតម៉ាស៊ីនគណនាមួយប្រភេទថ្មីទៀតដែលដើរដោយធម្មពលអគ្គិសនីសម្រាប់យកទៅប្រើក្នុងការគណនាដើម្បីធ្វើជំរឿនចំនួនប្រជាជននៅសហរដ្ឋអាមេរិកទាំងមូលម៉ាស៊ីនគណនាឬម៉ាស៊ីនកុំព្យូទ័រអស់ទាំងនោះត្រូវបានគេយកមកប្រើប្រាស់ប្រកបដោយប្រសិទ្ធភាពជំនួសការងាររបស់មនុស្សក៏ប៉ុន្តែទោះជាយ៉ាងណាជាទូទៅគេនៅតែមិនទាន់ចាត់ទុកម៉ាស៊ីនអស់ទាំងនោះថាជាម៉ាស៊ីនកុំព្យូទ័រដោយក្នុងសម័យទំនើបនៅឡើយទេដោយសារតែម៉ាស៊ីនគណនាកាលពីសម័យបុរាណនោះគឺជាម៉ាស៊ីនដែលមានមុខងារពិសេសខុសៗគ្នាហើយប្រើបានតែនៅក្នុងការងារជាលក្ខណៈមួយគឺម៉ាស៊ីនត្បាញប្រើសម្រាប់តែនៅក្នុងការកំណត់សន្តានឬរូបភាពនៅលើក្រណាត់ហើយម៉ាស៊ីនកណនាលេខប្រើបានសម្រាប់តែការកណនាលេខហើយវាមិនមែនជាម៉ាស៊ីនកុំព្យូទ័រដែលមានលក្ខណៈទូទៅនិងទូលំទូលាយដូចជាកុំព្យូទ័រនៅក្នុងសម័យទំនើបនៅឡើយនោះទេនៅឆ្នាំ1936នៅក្នុងពេលកំពុងធ្វើការជាអ្នកស្រាវជ្រាវនៅឯសាកលវិទ្យាល័យ Cambridge Alan Turing បានសរសេរនិងចុះផ្សាយនៅទ្រឹស្ដីដ៏សំខាន់មួយអំពីការបង្កើតម៉ាស៊ីនគណនាមួយប្រភេទដែលមានលក្ខណៈសកលគឺជាម៉ាស៊ីនតែមួយក៏ប៉ុន្តែអាចប្រើប្រាស់នៅក្នុងមុខងារផ្សេងៗគ្នាអាស្រ័យទៅលើកម្មវិធីឬ program ដែលគេបញ្ចូលទៅក្នុង memory របស់វាទ្រឹស្ដីដែល Alan Turing សរសេរនៅឆ្នាំ1936នោះត្រូវបានគេចាត់ទុកថាជាចំណុចចាប់ផ្ដើមនិងជាមូលដ្ឋានគ្រឹះដ៏សំខាន់បំផុតនៅក្នុងវិទ្យាសាស្ត្រកុំព្យូទ័រសម័យទំនើបដែលយើងបន្តប្រើប្រាស់រហូតមកទល់នឹងពេលបច្ចុប្បន្ននេះក៏ប៉ុន្តែនៅពេលនោះ Alan Turing សរសេរតែទ្រឹស្ដីនៅលើក្រដាសតែប៉ុណ្ណោះដោយមិនទាន់បានបង្កើតជាម៉ាស៊ីនកុំព្យូទ័រទៅតាមទ្រឹស្ដីដែលលោកបានសរសេរនៅឡើយនោះទេចាប់ពីឆ្នាំ1939អង់គ្លេសក៏ដូចជាពិភពលោកទាំងមូលត្រូវធ្លាក់ទៅក្នុងសង្គ្រាមលោកលើកទី2ហើយ Alan Turing បានចូលបម្រើការងារឲ្យរដ្ឋាភិបាលអង់គ្លេសដោយទទួលបេសកកម្មជាអ្នកសិក្សាស្វែងរកវិធីបំបីសារសម្ងាត់របស់អាល្លឺម៉ង់ក្រោយពីសង្គ្រាមលោកលើកទី2ត្រូវបានបញ្ចប់នៅឆ្នាំ1945ទើប Alan Turing ងាកទៅផ្ដោតការសិក្សាទៅលើការបង្កើតម៉ាស៊ីនកុំព្យូទ័រវិញដែលបានយកទ្រឹស្ដីដែលសរសេរកាលពីឆ្នាំ1936ទៅសរសេរលម្អិតចេញជាប្លង់ដែលបង្ហាញពីរបៀបបង្កើតម៉ាស៊ីនកុំព្យូទ័រដែលនៅពេលនោះគេឲ្យឈ្មោះតាមភាសាអង់គ្លេសថា Automatic Computing Engine ម៉ាស៊ីនកុំព្យូទ័រដែល Alan Turing បានគូរប្លង់នៅពេលនោះត្រូវបានគេចាត់ទុកថាជាម៉ាស៊ីនកុំព្យូទ័រដ៏ទំនើបនិងដ៏មានល្បឿនលឿនដែលគេមិនធ្លាប់ជួបប្រទះកាលពីពេលមុនមកក៏ប៉ុន្តែម៉ាស៊ីនកុំព្យូទ័រនោះក៏បានត្រឹមតែជាប្លង់នៅលើក្រដាសតែប៉ុណ្ណោះដែរដោយសារតែក្រុមវិស្វករនៅមន្ទីរពិសោធន៍ដែល Alan Turing ធ្វើការនៅពេលនោះនាំគ្នាធ្វើការវិតម្លៃថាម៉ាស៊ីនកុំព្យូទ័រដែល Alan Turing រចនាឡើងនេះមានលក្ខណៈស្មុគស្មាញខ្លាំងពេកក្នុងការផលិតនៅទីបំផុតទៅគឺក្រុមការងារមួយផ្សេងទៀតនៅឯសាកលវិទ្យាល័យ Manchester ដែលជាអ្នកទទួលបានជោគជ័យក្នុងការផលិតម៉ាស៊ីនកុំព្យូទ័រឡើងនៅឆ្នាំ1948ម៉ាស៊ីនកុំព្យូទ័រនេះធ្វើត្បិតតែមិនត្រូវបានផលិតឡើងទៅតាមគំនូរប្លង់ដែលរចនាឡើងដោយ Alan Turing ក៏ប៉ុន្តែសាកលវិទ្យាល័យ Manchester បានទទួលស្គាល់ថាទ្រឹស្ដីដែល Alan Turing បានចុះផ្សាយកាលពីឆ្នាំ1936វាគឺជាមូលដ្ឋានគ្រឹះដ៏សំខាន់នៃការសិក្សាស្រាវជ្រាវរបស់ពួកគេដែលឈានទៅដល់ការផលិតកុំព្យូទ័រនេះឡើងនៅឆ្នាំ1951 Alan Turing ត្រូវបានគេជ្រើសរើសឲ្យចូលជាសមាជិកនៃវិទ្យាស្ថានវិទ្យាសាស្ត្រដ៏ល្បីល្បាញបំផុតមួយនៅពេលនោះគឺរាជបណ្ឌិតសភាវិទ្យាសាស្ត្រអង់គ្លេសដែលហៅតាមភាសាអង់គ្លេសថា The Royal Society ក៏ប៉ុន្តែស្របពេលនឹងការទទួលបានលើកិត្តិយសដ៏ឧត្តុង្គឧត្តមនេះដំណើរជីវិតរបស់ Alan Turing ក៏ចាប់ផ្ដើមធ្លាក់ទៅក្នុងសភាពដ៏សែនដណ្ដើមយ៉ាងខ្លាំងផងដែរ Alan Turing គឺជាអ្នកស្រឡាញ់ភេទដូចគ្នាហើយនៅក្នុងអំឡុងពេលនោះតាមច្បាប់របស់អង់គ្លេសការស្រឡាញ់ភេទដូចគ្នាត្រូវបានចាត់ទុកថាជាបទល្មើសព្រហ្មទណ្ឌ ដែលត្រូវផ្ដន់ទោសដាក់ពន្ធនាគាររហូតដល់ទៅ2ឆ្នាំឯណោះនៅឆ្នាំ1952 Alan Turing ត្រូវបានតុលាការអង់គ្លេសកាត់ឲ្យជាប់ពិរុទ្ធពីបទសម្លាញ់ភេទដូចគ្នាក៏ប៉ុន្តែតុលាការបានផ្ដល់ជំរុញ2ដល់ Alan Turing ឬមួយត្រូវជាប់ពន្ធនាគាររយៈពេល2ឆ្នាំឬមួយត្រូវទទួលការព្យាបាលដោយចាក់អង់ម៉ូនរយៈពេល12ខែ Alan Turing បានជ្រើសរើសយកការព្យាបាលដោយចាក់អង់ម៉ូនដើម្បីជៀសពីពន្ធនាគារហើយអាចនៅបន្តធ្វើការសិក្សាស្រាវជ្រាវរបស់លោកជាបន្តទៀតក៏ប៉ុន្តែ2ឆ្នាំក្រោយមកនៅថ្ងៃទី8ខែមិថុនាឆ្នាំ1954 Alan Turing ដែលនៅពេលនោះមានអាយុ41ឆ្នាំត្រូវបានគេរកឃើញដេកស្លាប់នៅក្នុងផ្ទះដោយត្រូវថ្នាំពុលរហូតមកទល់នៅពេលនេះគេនៅតែមិនទាន់អាចដឹងឲ្យប្រកាស 100% នៅឡើយទេអំពីមូលហេតុនៃការស្លាប់របស់ Alan Turing ក៏ប៉ុន្តែតាមការសន្និដ្ឋានជាទូទៅ Alan Turing ផឹកថ្នាំពុលសម្រាប់ខ្លួនឯងដោយសារតែមានបញ្ហាផ្លូវចិត្តដែលកើតចេញពីការព្យាបាលដោយចាក់អង់ម៉ូនក្រោយមរណភាពរបស់ Alan Turing ទ្រឹស្ដីរបស់លោកត្រូវបានគេយកទៅបន្តធ្វើការសិក្សានិងកែលម្អបង្កើតជាម៉ាស៊ីនកាន់តែទំនើបដែលគេច្រហៅតាមភាសាអង់គ្លេសថា Turing machine ហើយដែលក្រោយមកបានវិវត្តទៅជាម៉ាស៊ីនដែលយើងគ្រប់គ្នាហៅថាកុំព្យូទ័ររហូតមកទល់នឹងពេលបច្ចុប្បន្ននេះនៅឆ្នាំ2009 55ឆ្នាំក្រោយមរណភាពរបស់ Alan Turing នាយករដ្ឋមន្ត្រីអង់គ្លេសគឺលោក Gordon Brown ថ្លែងនៅក្នុងនាមរដ្ឋាភិបាលអង់គ្លេសទាំងមូលបានធ្វើការសុំទោសជាសាធារណៈអំពីភាពអយុត្តិធម៌ដែលអង់គ្លេសបានធ្វើចំពោះ Alan Turing ហើយ4ឆ្នាំក្រោយមកទៀតនៅឆ្នាំ2013ទោសស្រឡាញ់ភេទដូចគ្នារបស់ Alan Turing ត្រូវបានព្រះមហាក្សត្រី Elizabeth II ចេញពីរាជក្រឹត្យលើកលែងចេញវិញទាំងអស់